ជម្រាបសួរខ្ញុំឈ្មោះវ៉ាន់សិលាអាយុ21ឆ្នាំសប្តាហ៍ខ្ញុំកំពុងតែបម្រើការងារមួយនៅក្រុមជំនុំជីវិតថ្មីខ្ញុំពិតជាមានអារម្មណ៍រីករាយដែលខ្ញុំអាចមានឱកាសនៅក្នុងការចែកចាយពីទីបន្ទាល់នៃមូលហេតុដែលខ្ញុំទទួលជឿព្រះយេស៊ូវជាព្រះសង្គ្រោះបកិតតាំងពីវ័យដែលខ្ញុំដឹងក្តីអាចថា16ឆ្នាំមុនចាប់តាំងពីខ្ញុំរៀនបឋមដល់នៅវិទ្យាល័យខ្ញុំដឹងថាខ្ញុំគឺជាក្មេងស្រីម្នាក់ដែលរស់នៅក្នុងភាពស្ងៀមស្ងាត់ខ្ញុំជាមនុស្សដែលខ្លាចនៅក្នុងការប្រស្រ័យតាក់ទងជាមួយនឹងអ្នកដទៃប៉ុន្តែសប្តាហ៍ថ្ងៃនេះខ្ញុំអាចខ្លាចទៅជាអ្នកដឹកនាំខ្ញុំអាចខ្លាចទៅជាគ្រូបង្រៀនដែលខ្ញុំអាចបង្រៀនទៅកាន់មនុស្សទៅកាន់កុមារជាច្រើននៅចំពោះមុខខ្ញុំជាអីមួយដែលខ្ញុំអាចគិតថាខ្ញុំអាចធ្វើវាបានខ្ញុំមានបងប្អូនស្រីចដូនមួយខ្ញុំដែលគាត់ស្គាល់កន្លែងរៀនភាសាអង់គ្លេសមួយដែលគេអត់គិតថ្លៃហើយពួកខ្ញុំក៏បានទៅរៀននៅសាលានោះជាមួយនឹងគាត់ហើយទីនោះមានឈ្មោះថាក្រុមជំនុំជីវិតថ្មីខ្ញុំក៏បានចូលរៀនជាប់នៅក្រុមជំនុំជីវិតថ្មីតែខ្ញុំអត់ដែរគិតថាខ្ញុំដឹងថាទីនោះគឺជាទីកន្លែងដែលគេជាគ្រូបោសាត់ហើយគេបើកបង្រៀនភាសាអង់គ្លេសប៉ុន្តែខ្ញុំអត់ដែរចាប់អារម្មណ៍ជាមួយនឹងការដឹងអំពីដំណឹងល្អតាក់ទងជាមួយនឹងណានាគេគឺជាព្រះយេស៊ូវឬក៏ជាព្រះឯងតែឯដែលខ្ញុំដឹងគឺខ្ញុំទៅរៀនភាសាអង់គ្លេសដើម្បីទទួលបានចំណេះដឹងខាងភាសាអង់គ្លេសដោយសារតែគេអត់យល់លុយខ្ញុំក៏បន្តចូលរៀននៅក្រុមជំនុំជីវិតថ្មីរហូតតែឯដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍មួយគឺខ្ញុំតែងតែឮសំឡេងតន្ត្រីរួមទាំងការច្រៀងឲ្យផ្សេងផ្សេងនៅខាងលើថ្នាក់រៀនរបស់ពួកយើងហើយខ្ញុំជាមនុស្សដែលស្ងៀមស្ងាត់ប៉ុន្តែអ្វីដែលជានិស័យពីកំណើតខ្ញុំចូលចិត្តជាមួយនឹងខាងតន្ត្រីហើយនៅមានថ្ងៃមួយខ្ញុំមានឱកាសខ្ញុំបានទៅរៀននៅថ្នាក់ខាងលើហើយខ្ញុំមើលឃើញនៅឧបករណ៍តន្ត្រីជាច្រើននៅលើឆាកមួយហើយខ្ញុំឆ្ងល់ថាតើគេធ្វើអីគេសម្រាប់អាហ្នឹងហើយខ្ញុំក៏ដឹងថាឧបករណ៍ទាំងអស់ហ្នឹងគឺគេຕົកធ្វើសម្រាប់កម្មវិធីថ្វាយបង្គំរបស់គេគឺថ្ងៃសៅរ៍ហើយនិងថ្ងៃអាទិត្យនៅពេលមួយដែលខ្ញុំមានឱកាសមិត្តភក្តិរបស់ខ្ញុំហើយនឹងគ្រូបង្រៀនក៏បាននាំដំណឹងល្អក៏បានអញ្ជើញយើងឲ្យចូលរួមនៅក្នុងកម្មវិធីយុវជនថ្ងៃសៅរ៍ខ្ញុំក៏បានទៅចូលរួមជាមួយនឹងពួកគាត់ពេលដែលខ្ញុំចូលទៅកម្មវិធីហ្នឹងខ្ញុំហាក់ដូចជាមានអារម្មណ៍ថាប្លែកហើយប៉ុន្តែខ្ញុំអត់សូវចូលចិត្តពួកជំនុំទាំងអស់ហ្នឹងទេខ្ញុំមើលទៅពួកគាត់ដូចជាមនុស្សដែលចម្លែកចឹងពួកគេមើលទៅមានអំណរហើយពួកគេមើលទៅរាក់ទាក់ខុសប្លែកពីអ្នកដទៃដែលខ្ញុំមិនដែរស្គាល់តែខ្ញុំក៏អត់សូវចូលចិត្តពួកគាត់ហ្មងដែរហើយអីដែលខ្ញុំអត់ចូលចិត្តគឺការថ្វាយបង្គំរបស់ពួកគេដំបូងពួកគេលោតរាំពួកគេច្រៀងសើចហើយបន្ទាប់មកដល់បទចម្រៀងដែលពួកគេថ្វាយបង្គំពួកគេក៏យំហើយខ្ញុំធ្លាប់មានគំនិតគាត់ថាពួកគាត់ដូចជាមនុស្សឈួតអញ្ចឹងហើយប៉ុន្តែអីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ហើយខ្ញុំចូលរួមជាមួយនឹងកម្មវិធីថ្ងៃសៅរ៍នឹងរាល់ថ្ងៃដោយសារតែខ្ញុំចាប់អារម្មណ៍ជាមួយនឹងតន្ត្រីខ្ញុំជាម្នាក់ដែលចូលចិត្តតន្ត្រីអញ្ចឹងទើបខ្ញុំនៅតែបន្តការចូលរួមនៅក្នុងកម្មវិធីថ្ងៃសៅរ៍នឹងរហូតដល់តែមានថ្ងៃមួយនៅកំឡុងពេលដែលគេថ្វាយបង្គំនៅកម្មវិធីយុវជនមានបទចម្រៀងមួយបទខ្ញុំអត់ដឹងថាព្រះយេស៊ូវគឺជាអីគេឬក៏ព្រះវិញ្ញាណគឺជាអីគេប៉ុន្តែខ្ញុំគ្រាន់តែច្រៀងតាមគេនៅអក្សរដែលគេដាក់នៅខាងលើទូទាស់បទចម្រៀងហ្នឹងគេបាននិយាយអំពីសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវគេជាចម្រៀងដែលគេច្រៀងសូមឲ្យសេចក្តីស្រឡាញ់របស់ព្រះអង្គមាននៅក្នុងដួងចិត្តរបស់ពួកគេហើយជាសេចក្តីស្រឡាញ់ដែលមានសន្តិភាពខ្ញុំមកដឹងពេលហ្នឹងអារម្មណ៍របស់ខ្ញុំគិតយ៉ាងម៉េចហេហើយខ្ញុំក៏ដឹងថាតើអាពាក្យហ្នឹងវាមាននៅយ៉ាងម៉េចសម្រាប់ខ្ញុំដែរប៉ុន្តែខ្ញុំដឹងតែថាពេលហ្នឹងគឺមានអីមួយដែលហាក់ដូចជាប៉ះពាល់ចិត្តខ្ញុំមែនតើហើយខ្ញុំក៏យំចេញទៅតាំងដែលខ្ញុំធ្លាប់មានគំនិតថាពួកគាត់ជាមនុស្សឈួតនៅពេលដែលពួកគាត់ច្រៀងទាំងអស់ហ្នឹងហើយក៏យំតែនៅពេលហ្នឹងខ្ញុំក៏ចាប់ផ្ដើមយំហើយខ្ញុំហាក់ដូចជាទទួលបានអារម្មណ៍មួយនៅ
ការបំពេញនៅចន្លោះមួយដែលខ្ញុំខ្វះខាតគឺតកតងជាមួយនឹងសន្តិភាពហើយនឹងសេចក្តីស្រឡាញ់ស្មោះត្រង់ដោយសារតែខ្ញុំជាក្មេងម្នាក់ដែលខ្ញុំធ្លាប់បានឆ្លងកាត់នៅស្ថានភាពគ្រួសារដែលគាត់មានបញ្ហាប៉ាម៉ាក់របស់ខ្ញុំគាត់មានបញ្ហាជាមួយនឹងគ្នាតាំងពីពេលដែលខ្ញុំនៅតូចអញ្ចឹងខ្ញុំត្រូវរស់នៅជាមួយនឹងគ្រួសាររបស់អ៊ំខ្ញុំតាំងពីពេលដែលខ្ញុំនៅតូចរហូតមកដល់ឥឡូវហ្នឹងបន្ទាប់ពីខ្ញុំទទួលបានអារម្មណ៍នៃការប៉ះពាល់ហ្នឹងបន្ទាប់ពីពេលដែលខ្ញុំយំមានអ្នកអធិដ្ឋានមកកាន់ខ្ញុំហើយខ្ញុំចាប់តាមមានអារម្មណ៍ថាខ្ញុំចង់ស្គាល់អំពីព្រះយេស៊ូវថែមទៀតហើយខ្ញុំចង់ដឹងថាតើកិច្ចការដែលមនុស្សគេនិយាយហ្នឹងគឺពិតជាសក្តិពិតឬមួយក៏អត់ហើយខ្ញុំក៏ចាប់បានចូលរួមជាមួយនឹងកម្មវិធីរបស់ក្រុមជំនុំជារៀងរាល់ថ្ងៃសៅរ៍ហើយបន្តរហូតដល់ការចូលរួមការថ្វាយបង្គំថ្ងៃអាទិត្យខ្ញុំបានចូលរួមហើយខ្ញុំបានស្គាល់នៅបងបងដែលជាគ្រូបោសាត់ខ្ញុំបានស្គាល់លោកគ្រូកងវីរួមទាំងអ្នកដឹកនាំផ្សេងផ្សេងហើយខ្ញុំបានទទួលការរៀនពីគាត់ជាច្រើនដូចជាការរៀនអំពីព្រះយេស៊ូវរួមទាំងភាពជាអ្នកដឹកនាំរួមទាំងជីវិតផ្សេងផ្សេងរហូតមកដល់សប្តាហ៍ថ្ងៃនេះខ្ញុំឃើញអំពីភាពរស់នៅជាថ្មីនៅជីវិតរបស់ខ្ញុំជាក្មេងស្រីម្នាក់ដែលស្ងប់ស្ងាត់ជាក្មេងស្រីម្នាក់ដែលខ្លាចនៅក្នុងការតាក់ទងជាមួយនឹងអ្នកដទៃប៉ុន្តែសប្តាហ៍ថ្ងៃនេះខ្ញុំឃើញអំពីភាពផ្លាស់ប្រែជាច្រើននៅក្នុងជីវិតរបស់ខ្ញុំហើយអីដែលខ្ញុំដឹងបំផុតគឺខ្ញុំជឿថាទាំងអស់នេះគឺដោយសារតែជាគម្រោងផែនការរបស់ព្រះអង្គខ្ញុំដឹងថានៅក្នុងលោកនេះពិតជាមានព្រះមួយដែលអាចជួយយើងជួយអ្នកដែលអត់មានសក្តីសង្ឃឹមជួយឲ្យអ្នកដែលធ្លាប់ដែលមានជីវិតដែលទុក្ខសោកឬមួយក៏ខ្វះសក្តីសុខសាន្តខ្ញុំជឿថាមានព្រះម្នាក់ដែលអាចបំពេញរាល់ទាំងអ្វីដែលមនុស្សយើងត្រូវការបាននោះគឺជាព្រះយេស៊ូវខ្ញុំជាគ្រូបោសាត់ខ្ញុំអាចថាខ្ញុំទទួលជឿព្រះអង្គពេញលែងពេញលក្ខណៈអាច5-6ឆ្នាំហើយអ្វីដែលខ្ញុំចង់និយាយខ្ញុំពិតជាអត់ស្ដាយក្រោយនៅក្នុងការដែលខ្ញុំទទួលជឿព្រះយេស៊ូវជាព្រះសង្គ្រោះខ្ញុំសង្ឃឹមថាសារមួយនេះអាចជាដំណឹងល្អអាចជាពាក្យលើកទឹកចិត្តសម្រាប់អ្នកដែលត្រូវការសេចក្តីសង្ឃឹមហើយសូមចងចាំថានៅលើលោកនេះពិតជាមានព្រះមួយដែលអាចជួយអ្នកទាំងអស់គ្នាឲ្យមានសេចក្តីសង្ឃឹមហើយជាព្រះដែលមានគម្រោងការល្អសម្រាប់ជីវិតអស់លោកអ្នកបងប្អូនទាំងអស់គ្នាសូមអរគុណសូមព្រះអង្គប្រទានពរ